Hello អ្នកទាំងអស់គ្នាថ្ងៃនេះមកអោយចំណីសត្វព្រាបនិងសត្វត្រីអ្នកទាំងអស់គ្នាត្រីច្រើនមែនទែនព្រាបក៏ច្រើនដែរអ្នកទាំងអស់គ្នាកុំត្រើមគ្នាស៊ីពៅវលឹងស៊ីតាមស្រួលអត់ផ្អើលទេអ្នកដ៏អត់ទៅផ្អើលទេសាំងសាំង